ដៃក្តៅភរិយារបស់លោកកាន់កាន់តាថាវ៉នមិនព្រមចេញជួបអ្នកណាដោយសំងំនៅតែក្នុងបន្ទប់បន្ទាប់ពីស្វាមីរបស់នាងត្រូវបានឃាត់ខ្លួននិងដាក់ពន្ធនាគារមហាជនមានការព្រួយបារម្ភគណៈដែលពិធីករដ៏ល្បីម្នាក់បានទម្លាយអំពីស្ថានភាពរបស់ផ្លយអេដាដែលជាភរិយារបស់លោកកាន់កាន់តាថាវ៉នបន្ទាប់ពីស្វាមីត្រូវបានចាប់ឃាត់ខ្លួនដាក់ក្នុងគុកធ្វើឲ្យអ្នកលេខបណ្ដាញសង្គមបានសម្ដែងនៅការអាណិតអាសូរដល់រូបនាងនិងកូនកូនព្រមទាំងសត្វចិញ្ចឹមដែលជាឆ្កែដែលលោកកាន់ស្រឡាញ់ជាទីបំផុតផងដែររឿងរ៉ាវនេះនៅតែជាបញ្ហាដែលសង្គមមានការចាប់អារម្មណ៍ខ្លាំងនៅពេលដែលតុលាការបានសម្រេចប្រតិបត្តិការទៅលើប្រធានក្រុមហ៊ុននិងអ្នកពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុន The Icon Group Company ដែលមានតារាល្បីៗដូចជាប៊ូមិនប៊ូសែមនិងប៊ូកាន់ដែលធ្លាប់មានមុខតំណែងនៅក្នុងក្រុមហ៊ុនមួយនេះហើយរឿងរ៉ាវមួយនេះក៏ត្រូវបានក្លាយជាព័ត៌មានដ៏ធំនិងអង្រួននៅក្នុងវិស័យកំសាន្តរបស់ថៃផងដែរយ៉ាងណាមិញនៅពេលដែលតារាសម្ដែងនិងជាពិធីករដ៏ល្បីឈ្មោះលោកកាន់កាន់តាថាវ៉ុនត្រូវបានចាប់ខ្លួនរួចហើយនោះភរិយារបស់លោកកាន់គឺផ្លយអេដាក៏បានធ្វើការបិទមតិយោបល់នៅក្នុងប្រព័ន្ធ Instagram របស់ខ្លួនបន្ទាប់ពីមានអ្នកលេងបណ្ដាញសង្គមបានចោទសួរជាបន្តបន្ទាប់ពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុន The Icon Group មិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រក៏មានការព្រួយបារម្ភដោយបានសួរសំណួរទៅកាន់អ្នកនាងផ្លយអេដានិងកូនរបស់នាងព្រមទាំងសត្វឆ្កែដែលនាងបានចិញ្ចឹមថាតើពួកគេរស់នៅដោយរបៀបណាឬមានអ្នកណាជាអ្នកជួយមើលថែចំពោះរឿងរ៉ាវខាងលើនេះអ្នកយកព័ត៌មានដ៏ល្បីតា Narakon Thiyanun បានចេញមុខបកស្រាយដល់គ្រួសាររបស់លោកកាន់គាត់ក៏ចូលរួមសោកស្ដាយចំពោះការព្រួយបារម្ភរបស់គាត់ចំពោះសត្វឆ្កែដែលបានចិញ្ចឹមដោយបានបញ្ជាក់សារថាមានរបាយការណ៍ថាចាប់តាំងពីលោកកាន់ត្រូវបានចាប់ខ្លួនមកខុនផ្លយដែលជាភរិយារបស់ខុនកាន់បានស្នាក់នៅតែក្នុងបន្ទប់របស់នាងហើយមិនព្រមចេញទៅជួបអ្នកណាឡើយសូម្បីតែអ្នកជិតស្និទ្ធជាទីបំផុតដែលទៅមើលសួរសុខទុក្ខគាត់ក៏គាត់មិនព្រមចុះមកជួបដែរដោយរឿងរ៉ាវនេះគេមានការព្រួយបារម្ភចំពោះសត្វឆ្កែដែលមានឈ្មោះថាស៊ីបៀដែលជាសត្វឆ្កែដ៏ស្រស់ស្អាតគួរឲ្យស្រឡាញ់របស់លោកកាន់លោកកាន់ស្រឡាញ់ឆ្កែស៊ីបៀរបស់លោកខ្លាំងណាស់តើសត្វឆ្កែដឹងថាម្ចាស់ដែលធ្លាប់ឱបថើបគាត់ពេលនេះទៅណាទេហើយមានអ្នកណាជាអ្នកមើលថែសត្វឆ្កែនេះទេយើងធ្វើតាមលោកកាន់ព្រោះយើងចូលចិត្តសត្វឆ្កែរបស់គាត់នៅពេលដែលសម្ដែងនេះត្រូវបានចែករំលែកនៅលើប្រព័ន្ធបណ្ដាញសង្គមអ៊ីនធឺណិតក៏មានបងប្អូនមហាជនបានចូលមកសម្រុកបញ្ចេញមតិយ៉ាងប្រងព្រាតផងដែរទោះបីជាមានប៉ុណ្ណាក៏ដោយអ្នកប្រហែលជាមានអ្នកមើលថែសត្វឆ្កែដូចគ្នាកូនកាន់តែបារម្ភពីកូនម្ដាយក្នុងចិត្តនោះឪពុកមិននៅផ្ទះក៏ត្រូវមានអ្នកចាំផ្ទះតើមានជីដូនជីតាសម្រាប់ថែរក្សាចៅរបស់គាត់ទេម្ដាយនៅក្នុងបន្ទប់បើគ្មានអ្នកជួយទេតើនាងបានអីហូបជាងនេះទៅទៀតផ្ទះធំណាស់ហើយគាត់មិនធ្វើកិច្ចការងារផ្ទះដោយខ្លួនឯងទៀតមតិមួយទៀតក៏បានលើកឡើងដែរថាប្រហែលជាបារម្ភប្រពន្ធកូនខ្លាំងណាស់ដោយសារតែប្រពន្ធទំនងជាត្រូវបានហៅឲ្យមកជួបក្នុងពេលឆាប់ៗនេះដោយផ្ទាល់ខ្ញុំគិតថាកែប្រកាសជាមានអ្នកមើលថែហើយទន្ទឹមនឹងគ្នានោះដែរលោកតាបានឆ្លើយតបទៅកាន់មតិជាច្រើនដោយលើកឡើងថាខ្ញុំប្រកាសថាកូនទាំងពីរនាក់និងជីដូនជីតារបស់ពួកគេនឹងមកជួយមើលថែពួកគេរួចទៅហើយអ្នកណាបារម្ភពីសត្វឆ្កែពីព្រោះអ្នកដតីក៏មិនស្រឡាញ់ឆ្កែដែរយើងស្រឡាញ់សត្វខ្វល់តែសត្វយើងស្រឡាញ់សត្វក៏បារម្ភពីសត្វមិនចេះជួយខ្លួនឯងដែរព្រោះគិតថាជីដូនជីតារបស់កូននឹងមើលថែពួកគេបានល្អហើយ